មានសាននៅមានសាននៅញ៉ាំ game មកមានសាននៅអណៃហត់តែបាយអមានសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel Santa KH បាទថាឥឡូវគឺឲ្យខ្ញុំកំពុងនៅសាលារៀនមកជាមួយនឹងអរប្រូគឺយើងមករៀនគូបន្ថែមនៅថ្ងៃសៅរ៍អាទិត្យហ្នឹងហើយបាទនេះហើយគឺជាមូលហេតុដែលខ្ញុំមិនសូវបានធ្វើវីដេអូគឺថាខ្ញុំរៀនគូជាប់សបាយងាអាទិត្យក៏មករៀនដែរបាទនេះជាមួយនឹងអូសាក់ខ្លីបាទចង់បានលេខសុស័ព្ទចង់បាន account Facebook ចង់បាន G អីគេ I ទៀត IG ណែតែតោះមកខ្ញុំមកខមមើលថ្ងៃក្រោយខ្ញុំកំពុងទៅវិញអេម៉ែឲ្យមករៀនហើយមកធ្វើស្អីគេនេះមកលេងទូរស័ព្ទម៉ែមកលេងម៉ែមកថតគេអេមកចាហើយគេមកលេងមកគេមកឆ្កែមកឆ្កែអត់មើលប្រសាទអត់មើល BTS តែគេ Facebook ខ្លះអាកាមួយលីណាលីណាចង់និយាយណោមក fan ណោចូល fan អឺមិនចូលទេតែល្អអូខេឲ្យវាដែរនេះแฟน BTS อ๊อดจอยแฟน ASK โอ้ ASK แล้วกายนะให้ต้องแฟน AS อีกเด้ ASK ดิ๊ดกายให้ทุกแฟนกับป่ะกายให้ทุกแฟนกับโอเคแล้วสุภาพบ้องเอ้ยจําได้2เรื่องเนี่ยอากาศคลาสจําสู้ไอ้คลาสมาเราจําสู้บ่ได้พี่ชายนี่ต้องสู้ทางอากาศนะซะเด้อโดนฮะโอเคเรายังคัดยังสู้น้องตีนป่ะสู้น้องตีนนะอาแกนี่ก็ซ่าหน่อยจบจบบ้านไหนนักเก็ตฟ้าแกมีใจบ้านไหนนักเก็ตซ่าจูมอคันสุกกินดังไงโอ้จังจับไปกินมีรสไซน์หน่อยบอกมีซ่าหน่อยอ่ะสิ่งต่ออันนั้นก็พอดแต่บ้านไม่ได้บอลมีซ่าหน่อยមានសាយនៅអូញ៉ៃអេមានសាយនៅជីវ៉ាចាំរកមក200មានសាយនៅមកលុយ200អេមានសាយនៅលុយ200មានសាយសាយនៅអូខេមកមានសាយនៅមានសាយនៅអូមិនសួរតែបួសមានចាប់តែបួសកុំមិនបាច់សួរទេរីហ្នឹងអូមានសាយនៅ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 ឥឡូវយើងទៅសួរប្រុសម្ដងមានសាននៅញ៉ាំ game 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 អីគេសង្សា game តាមបងងាប់ឯកសង្សាអញ្ចឹងហ៎សង្សាចាប់ពីណាគាត់នេះអូល្អល្អវិញណៃណៃហើយគឺថាឥឡូវប្រុសគេតញ៉ាំអីហើយចឹងនឹងអាស្រ័យស្រីគេញ៉ាំបាយប្រទេសមកចាញ៉ាំបាយប្រទេសមកដែរហ្នឹងហើយនេះស្បាយដែរស្បាយស្បាយណាស្បាយទេហ្នឹងហើយយើងសេដ្ឋកិច្ចបាទសេដ្ឋកិច្ចយើងគិតសេដ្ឋកិច្ចទៅគួរស្បាយទេតែតែគេទៅអ្នកលោកបាយបាទចឹងស្បាយទេហើយគេស្រែកល្អបាទហើយមានអោប្រុសខ្លះគាត់ថាមិនសន្តាអត់អាចជួយវីដេអូចឹងហើយខ្ញុំក៏ដឹងថាត្រូវនិយាយមិនដែរគាត់ទៅចេញវីដេអូហ្គេមអូហ្នឹងហើយគឺថាខ្ញុំក៏បានបង្កើត channel game មួយទៀតគឺ subscribe like channel game របស់ខ្ញុំផងបាទជួយគេជួយគេ Santa K Gaming ស្គាល់ដែរស្គាល់ណាកាស្គាល់ហើយអាកាស្គាល់តាមបង្កើតពីម្សិលមិញថ្ងៃទី36បាន like ហ៎អូខេល្អប្រេណៃនិយាយទៅខ្ញុំដឹងថាតែកាលណាយើងអត់ធ្វើវីដេអូផុសចូល YouTube វាធ្វើឲ្យ channel យើងមានការរអាក់រអួលត្រូវអត់ត្រូវអត់ណៃ
ហើយឧទាហរណ៍ថាពេលខ្ញុំផុសវីដេអូអញ្ចឹងគឺអ្នកនរគ្នាអត់ឃើញវីដេអូខ្ញុំភ្លាមភ្លាមទេគឺរយៈពេលដែរមួយថ្ងៃទៅពីរថ្ងៃតែឃើញអញ្ចឹងណាគឺបញ្ហាដែរយើងអត់ធ្វើវីដេអូត្រត់ហ្នឹងហើយត្រត់ខាន IG ប្រមូល IG ហ្នឹងហើយនេះប្រមូល IG យកអាចមាន IG អត់មានអឺចាក់ចាក់ចំមាត់ហ្នឹងហើយចំដាក់ឲ្យយកយកយកខំខំខំយកយកហ្នឹងហើយអឺចំណាជា3ទៅ4ខែទៀតខ្ញុំបានទៅភ្នំពេញហើយខ្ញុំនឹងប្រាប់ពីមូលហេតុខ្ញុំប្រាប់ពីមូលហេតុអើអានេះគឺមានបរាយជាមួយនឹងអាកាជាមួយនឹងម៉ាលីជាមួយខ្ញុំសិនណាខេអេកបាយបាយអរគុណជួបខ្ញុំនៅវីដេអូក្រោយជាមួយសមាជិកសិនតាខេអេកក៏ដូចជាសិនតាខេអេក Gaming អ្នកនេះកុំភ្លេចចូលទៅ Subscribe Channel សិនតាខេអេក Gaming របស់ខ្ញុំផងបាននេះពួកអាប្រុសគេមកហើយមកវិញហើយមកវិញហើយពួកអាមានកំណើតបាទឥឡូវបាយបាយជួបខ្ញុំនៅវីដេអូក្រោយបាទបាយបាយ